ហើយខ្ញុំគិតថាវគ្គបណ្ដុះបណ្ដាលនេះពិតជាសំខាន់ខ្លាំងណាស់ហើយខ្ញុំក៏ចង់មានឱកាសលើកក្រោយដើម្បីទៅរៀនជាមួយលោកគ្រូហេងទៀតព្រោះខ្ញុំគិតថាខ្ញុំនៅខ្វះខាតទៀតខ្ញុំអត់គិតថាខ្ញុំគ្រប់គ្រាន់ទេប៉ុណ្ណឹងអញ្ចឹងខ្ញុំត្រូវការ learn បន្ថែមជំរាបសួរខ្ញុំដានីនជាអ្នកប្រតិបត្តិការផ្នែកលក់និងជួលអចលនៈទ្រព្យជាន់ខ្ពស់នៅក្រុមហ៊ុន Century 21 Mekong យល់ដឹងកាន់តែច្បាស់ចង់និយាយថាដំបូងទៅគឺចង់អរគុណលោកប្រធានជ្រឹងសុកនីមហើយក៏សូមអរគុណដល់លោកគ្រូហេងផ្ទាល់តែម្ដងដែលជួយណែនាំបង្ហាត់បង្រៀនដល់រូបខ្ញុំថ្ងៃហ្នឹងហើយខ្ញុំគិតថាចាប់ពីម៉ោង9រហូតមកដល់ម៉ោង3កន្លះនេះខ្ញុំស្គាល់ពីខ្លួនឯងបានច្រើនព្រោះដោយសារជាក់ស្ដែងខ្ញុំជាមនុស្សមួយដែលចង់និយាយថាអត់ស្គាល់ខ្លួនឯងច្បាស់ហែប៉ុន្តែថ្ងៃនេះខ្ញុំបានជួបមួយគាត់ខ្ញុំដឹងពីចរិតខ្លួនឯងថាខ្លួនឯងជាចរិតបែបណាធម្មជាតិបង្កើតខ្ញុំមកបែបម៉េចហើយខ្ញុំជឿជាក់ថាខ្ញុំនឹងកែប្រែពីអត្តចរិតរបស់ខ្លួនឯងនឹងខំដោនចុះកាន់តែខ្លាំងតលាក់ទឹកចិត្តឲ្យកាន់តែទៀបទៅដើម្បីហ្វឹកហាត់ខ្លួនឯងព្យាយាមរៀនពីអ្វីដែលយើងខ្វះខាតខ្ញុំគិតថាវគ្គបណ្ដុះបណ្ដាលនេះពិតជាសំខាន់ខ្លាំងណាស់ហើយខ្ញុំក៏ចង់មានឱកាសលើកក្រោយដើម្បីទៅរៀនជាមួយលោកគ្រូហេងទៀតព្រោះខ្ញុំគិតថាខ្ញុំនៅខ្វះខាតទៀតខ្ញុំអត់គិតថាខ្ញុំគ្រប់គ្រាន់ទេប៉ុណ្ណឹងអញ្ចឹងខ្ញុំត្រូវការ learn បន្ថែមចុងបញ្ចប់ខ្ញុំចង់ថ្លែងអំណរគុណដល់លោកគ្រូហេងនិងបង CEO ច្រឹកសុកនីមដែលបានផ្ដល់ឱកាសឲ្យខ្ញុំទៅរៀនជាមួយលោកគ្រូហេងបានស្គាល់លោកគ្រូហេងនិងបានវគ្គបណ្ដុះបណ្ដាលនេះខ្ញុំគិតថាវគ្គបណ្ដុះបណ្ដាលនេះសំខាន់ខ្លាំងណាស់សម្រាប់ខ្ញុំបើអត់មានថ្ងៃនេះខ្ញុំក៏អត់អភិវឌ្ឍខ្លួនឯងតទៅថ្ងៃមុខបានទៀតដែរអញ្ចឹងខ្ញុំគិតថាថ្ងៃ1ខែ1ហ្នឹងខ្ញុំចាប់ផ្ដើមអភិវឌ្ឍខ្លួនឯងឲ្យល្អឡើងល្អឡើង